បាទបាទបងប្អូនជាទីមេត្រីនៅពេលនេះបាទតម្រុយឆ្នោតវៀតណាមថ្ងៃទី18ខែ11ឆ្នាំ2019ហើយវេលាម៉ោងបាទម៉ោងយប់យប់ឬថ្ងៃនឹងយប់បាទម៉ោង4កន្លះម៉ោង6កន្លះបាទហើយមុននៅមើលថ្ងៃទីបាទមុននៅមើលថ្ងៃទី18បាទអញ្ចឹងយើងមើលកាលថ្ងៃទី17បាទថ្ងៃទី17ហ្នឹងថ្ងៃទី17បាទថ្ងៃទី17គឺបាទថ្ងៃទី17មានលេខរោងមាន15បាទ15គឺមានថាមាន20បាទមាន15មាន45 32 82 28អូ20អឺ26បាទអញ្ចឹងវាអត់ចេញទេវាចេញ28បាទអា82ព្រៃវិញបាទ26អត់ចេញដែរអញ្ចឹង28ពេលបាទពុក B 28 29ហ្នឹងហើយ45អត់មានទេបាទហើយលេខពិសេសគឺស្រោប4បាទស្រោប4ស្រោប6 8 3 8 7 8 9បាទអញ្ចឹងសេរ៉ូហ្នឹងគឺអត់មានទេថ្ងៃបើមានតែពេលយប់បើពេលយប់អត់ចូលទៀតបើចេញ0 1 0 2 0 7បាទ0វ៉ែនតាបាទចេញ0 1 0 2 0 7ដល់ចេញយប់បាទហើយទុក8អត់មានទេសម័យហ្នឹងហើយអូទួងបាទអលេខធំលេខធំគឺខ្ញុំឲ្យប្រមើ3 0 8បាទអញ្ចឹងវាចេញបាទសរុប58អញ្ចឹងវាអត់លេខ5បាទវាអត់លេខ5មានលេខ3បាទវាត្រូវចូល8មានណាអានេះបាទ207អត់បាទចេញ206អឺសរបាញ់ចេញ206ពូអាបាទពេល206ពូអាអញ្ចឹងចុះមកលេខបាទអត់ត្រូវទេបាទ206ពូអា572អត់មានទេអញ្ចឹងអូសេរ៉ូបាទអូអូខ្ទងបាទអូខ្ទងគឺអូសេរ៉ូនិងអូ8បាទសរបាញ់ហ្នឹងគឺចូលថ្ងៃអត់ចូលទេសេរ៉ូនិង8ហ្នឹងបាទចូលសេរ៉ូយប់បាទសេរ៉ូច្រើនណាសេរ៉ូ1សេរ៉ូ2សេរ៉ូ7បាទ20ពុតស្រោវិនតាបាទអញ្ចឹងខ្ញុំឲ្យស្រោ4និងស្រោ6អត់ចូលទេបាទតែតែសម្រាប់ម៉ាជិកចូលបាទចូលស្រោ7ម៉ាជិកបាទស្រោវិនតាមានទេស្រោ2មានទេអត់មានស្រោ7បាទព្រោះអីមកខ្ញុំយកស្រោ7នោះធ្វើជា3លេខមកស្រោ20 2 200 2ស្រោ7ហ្នឹងអញ្ចឹងវាអត់បានដាក់ទេទៅ2លេខទេបាទហើយមុនមើលថ្ងៃទីបាទមុននៅមើលថ្ងៃទី18សូមបងប្អូនជួយចុចរូបកណ្ដឹងបាទជួយ Subscribe និងរូបកណ្ដឹងបាទញ៉ាជួយឡាជួយ Share ផងដើម្បីឲ្យបងមានកម្លាំងចិត្តធ្វើបាទអញ្ចឹងយើងគិតមើលថ្ងៃទី18បាទថ្ងៃទី18បាទលេខរោងខ្ញុំឲ្យទុំ3បាទ32 34 36 86 49បាទលេខរោងណាហើយលេខបាទលេខពិសេសបាទលេខពិសេសហ្នឹងគឺមាន8139 96 97បាទ89បាទ89ថ្ងៃនេះថាល្អបាទ89 39ហ្នឹងក៏ល្អដែរបាទដាក់39ហ្នឹងបាទ89 39ល្អអញ្ចឹងបាទលេខរោងខ្ញុំឲ្យបាទខ្ញុំឲ្យ32 34 36បាទយកលេខសេះឲ្យលេខគូទាំងអស់ណា86 79បាទលេខពិសេសខ្ញុំឲ្យលេខ81បាទ81យកចេញ18វិញបងប្អូនបាទមើលផងណាហើយ39 96 97 89បាទ89ស្រលាញ់ជាងគេ89ហ្នឹងស្រលាញ់ហើយលេខធំបាទលេខធំឲ្យ2 86គុណបាទហើយ0 28គុណហើយ0 68គុណបាទនេះគឺជាលេខធំបាទបងប្អូនគុណ3 300ចោលទៅបាទហើយអូខ្ទងអូសែនអូ8បាទអូសែនអូ8បាទស្រលាញ់8ជាងហើយនេះហើយអ្នកបងសេវាបងប្អូនមក20ដុល្លារក្នុងខែមានលេខបុកចំពោះបាទលេខចំពោះ2គ្រាប់3លេខមួយគ្រាប់បាទហើយទូរស័ព្ទលេខ086តតងបាទតតងសំ086 677 966បាទលេខសម្រាប់តលអញ្ចឹងបងប្អូនជួយចុច Subscribe ផងបាទឲ្យបាទឲ្យខ្ញុំមានកម្លាំងចិត្តផងបាទព្រោះឲ្យវាអត់ឡើងទេ Subscribe ហើយនឹង view នឹងវាអត់សូវឡើងបាទជួយជិតផងដើម្បីខ្ញុំមានវីដេអូល្អៗទៀតនៅពេលបាន100 subscribe ខ្ញុំធ្វើពីវីដេអូបាទដាក់ពេលម៉ោង4ផ្សេងហើយនឹងម៉ោង6ផ្សេងបាទអញ្ចឹងសូមបងប្អូនជួយ subscribe បាទចានផងដើម្បីបានវីដេអូដែលលេចពីគ្នាយើងខ្ញុំដាក់លោកឡំចេះដល់ពេលដាក់លោកឡំចេះនឹងតែយើងចាក់ម៉ោង4មុននឹងយកលេខប្រមាណនេះបាទម៉ោង4កន្លះហើយចាននេះនឹងយកលេខប្រមាណ
bây giờ bờ trên mong buồn hơi sol trên màn thì vừa chất chi trên sol ấy nhưng ai chơi vô cho vô trả lệ na đi thả cao về trên mong buồn hơi nó như chạm mong của mùi cả lạc bình lo và là về chế là về mong ngõ chén vị trợ vì dục phụ thay bóng chén vị trợ nó mong buồn chẳng bỏ chú ý subscribe bóng nằm bay bà mẹ rồi subscribe thư video bà bộ buồn xây mong kịp xây mà ông mộng buồn xây mong bộ môi xây mà xong ạ con trong cái xin nào đó.